ម្មឧបនាយករដ្ឋមន្ត្រីយឹមឆៃលីបានអញ្ជើញជាអធិបតីនៅក្នុងការប្រារព្ធពិធីរំលឹកខួប6ឆ្នាំរបស់ក្រុមហ៊ុន Forward Group ដែលបម្រើសេវាកម្មអចលនទ្រព្យនិងសាងសង់អគារធំៗនៅកម្ពុជានៅឯមជ្ឈមណ្ឌលកោះពេជ្ររាជធានីភ្នំពេញកាលពីចុងសប្តាហ៍កន្លងទៅលោកអគ្គនាយកឈិនយ៉ុងសៀងដែលជាប្រធានក្រុមហ៊ុន Forward Group បានមានប្រសាសន៍ថាចាប់តាំងពីការចាប់ផ្ដើមបោះជំហានអរិយៈពេល6ឆ្នាំរបស់ក្រុមហ៊ុនដែលប្រឈមទៅនឹងឧបសគ្គជាច្រើនហើយក្នុងនោះទីបំផុតក្រុមហ៊ុនគឺបានទទួលនូវភាពជោគជ័យប្រកបដោយមោទនភាពជាមួយគ្នាលោកញ៉ាក៏បានថ្លែងក៏សម្គាល់ថាប្រទេសកម្ពុជាគឺជាប្រទេសដែលបើកចំហនិងជាប្រទេសមានការរីកចម្រើនធ្វើឲ្យលោកញ៉ាសម្រេចចិត្តជ្រើសរើសយកប្រទេសមួយនេះសម្រាប់ធ្វើការវិនិយោគលោកញ៉ាបានអះអាងថានឹងខិតខំព្យាយាមគៀងគរវិនិយោគិនឲ្យមកបណ្ដាក់ទុនរកស៊ីច្រើនទៀតនៅក្នុងប្រទេសកម្ពុជានៅក្នុងឱកាសនោះអាដាមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីក៏បានសម្ដែងនឹងការអបអរសាទរចំពោះក្រុមហ៊ុន Forward Group សមាគមអភិវឌ្ឍពាណិជ្ជកម្មកងជោនិងសមាគមអភិវឌ្ឍពាណិជ្ជកម្មសិនចិននៅកម្ពុជាដែលបានបណ្ដាក់ទុនវិនិយោគនៅកម្ពុជាដោយគោរពទៅតាមច្បាប់វិនិយោគនិងឯកសារគតិយុត្តនានានៅក្នុងការធ្វើវិនិយោគនៅទីនេះដើម្បីចូលរួមចំណែកអភិវឌ្ឍប្រទេសកម្ពុជា។